ទីបំផុតពេលនេះបាទអ្នកប្រដាល់ជើងខ្លាំងបាទសេចក្ដីប្រេស៊ីលបាទគឺធីហ្គោថៃសារ៉ាបាទទ្រង់ព្រះមហាក្សត្របាទបានប្រទានបាទសេចក្ដីខ្មែរដល់រូបគេហើយហើយមិនត្រឹមតែប៉ុណ្ណោះទេបាទសូម្បីតែប្រពន្ធរបស់គាត់ក៏ទទួលបានសេចក្ដីខ្មែរផងដែររឿងរ៉ាវរបស់ធីហ្គោបាទគឺវែងអន្លាយបាទដូចទន្លេមេគង្គអញ្ចឹងបាទធីហ្គោបានប្រកួតឲ្យតំណាងគុនខ្មែរបាទនៅស្ថាប័នខ្សែក្រវ៉ាត់ WMO ហើយមុននឹងការប្រកួតគាត់ក៏បានបាទស្ពីបាទទង់ជាតិខ្មែរបាទហើយបាទក៏ដូចជាបាទពាក់ខោគុនខ្មែរបាទមុននឹងឡើងវ័យប៉ះជាមួយនឹងកលាកោបាទជនជាតិអង់គ្លេសហើយបាទស្ថាប័នខាងគីនោះគឺបាទនៅតែឲ្យធីហ្គោបាទប្រកួតជាធម្មតានោះទេហើយបាទពេលធីហ្គោបាទបដូរកលាកោជនជាតិអង់គ្លេសសន្លប់បាទទទួលបានខ្សែក្រវ៉ាត់ WMO បាទប្រជាជនថៃបងប្អូនយើងបាទអ្នកគមត្រើបាទខាងថៃគឺគាត់មិនសប្បាយរីករាយទេក៏ស្ថាប័នមួយថៃហ្នឹងក៏បាទចេញលិខិតក៏ដូចជាបាទឲ្យស្ថាប័ន WMO បាទដកខ្សែក្រវ៉ាត់បាទចេញពីធីហ្គោផងដែរហើយនឹងមិនឲ្យថ្លៃឈ្នួលបាទទៅលើធីហ្គោថែមទៀតបាទថ្លៃខ្សែក្រវ៉ាត់ឈ្នះហ្នឹងក៏មិនឲ្យហើយថែមតែដកខ្សែក្រវ៉ាត់ទៀតរឿងរ៉ាវធីហ្គោបានត្រឡប់មកកាន់ប្រទេសកម្ពុជារបស់យើងវិញហើយធីហ្គោក៏ទទួលបានពីការគាំទ្រពីសំណាក់បងប្អូនយើងអ្នកគាំទ្រគុនខ្មែរច្រើនបាទដើម្បីលើកទឹកចិត្តគាត់ថាឲ្យគាត់បាទក៏សប្បាយរីករាយហើយក៏គាត់ជួយផ្សព្វផ្សាយគុនខ្មែររបស់យើងទៅកាន់ពិភពលោកបានដឹងកាន់តែខ្លាំងថែមទៀតហើយពេលនេះធីហ្គោគឺមិនអាចចូលទៅប្រទេសថៃបានទេបាទគឺមិនអាចចូលទៅប្រទេសថៃអស់មួយជីវិតតែម្ដងបាទដូចស្ដេចបដាលភូមិដែរបាទគឺដើរលឿនដូចចំណែកធីហ្គោវិញបាទគាត់បានប្រកាសហើយបាទគាត់កំពុងតែបង្កើតក្លឹបបាទគុនខ្មែរលំដាប់ពិភពលោកជាមួយនឹងបាទលោកស្រីចន្ទថនបាទហើយកាពេនេះកំពុងតែប្រកាសរកសមត្ថភាពដែលបងប្អូនអាចចង់ចូលបដាល់អីគឺបាទអាចបាទដាក់ពាក្យបានណាបាទចូលហាត់បដាល់អញ្ចឹងប៉ុន្តែអ្វីដែលរឿងល្អពីនេះធីហ្គោទទួលបានសេចក្ដីខ្មែរពីព្រះមហាក្សត្រហើយបាទគឺទទួលបានសេចក្ដីខ្មែរហើយអញ្ចឹងបាទរួមទាំងប្រពន្ធគាត់មួយទៀតផងដែរអញ្ចឹងពីនេះបាទធីហ្គោលែងបាទអន្តរប្រទេសទៀតហើយបាទគាត់វាយគឺវាយតំណាងខ្មែរវាយតំណាងគុនខ្មែរយកតែម្ដងអត់មានថាបាទពាក់ព័ន្ធនឹងស្ថាប័នមួយថៃឬក៏អីទៅផ្សេងទៀតទេបាទអញ្ចឹងអបអរសាទរទៅកាន់ធីហ្គោគឺយើងចូលរួមឡាចបាទក៏ដូចជាចែករំលែកម្នាក់មួយដើម្បីទៅតាមព័ត៌មានថ្មីៗអញ្ចឹងបាទគ្រប់លីបងប្អូនត្រឹមតែនេះជួបគ្នាឱកាសក្រោយ។